ស្វាគមន៍កម្មការនៅ channel របស់ខ្ញុំមីងហួងចាហើយគ្រឿងផ្សំរបស់យើងរួមមាន palm kernel oil 1លីត្រ caustic soda 2ខាំកន្លះ soda ash 75 ក្រាមហើយ sodium silicate 40 ml កោលីន 3 ស្លាបព្រាបាយ hydroxy peroxide 60 ml sodium sulfate គឺ 3 ស្លាបព្រាបាយអាស៊ីតស៊ុលហ្វូរិក 60 ml សូលស្យងអាម៉ូញ៉ា90 ml ម្សៅពណ៌10ក្រាមហើយនឹងទឹកអប់ចំនួន40 ml ចាអញ្ចឹងរបៀបធ្វើគឺយើងយក caustic soda លាយជាមួយនឹងទឹក1លីត្រហើយយើងកូរវាឲ្យរលាយទៅហើយយើងទុកវាមួយឡែកហើយបន្ទាប់មកយើងយក soda ash លាយជាមួយនឹងកោលីនលាយជាមួយនឹង sodium sulfate លាយជាមួយនឹងទឹក800 ml ហើយយើងកូរវាឲ្យរលាយទុកវាដោយឡែកដែរចាបន្ទាប់មកយើងយកម្សៅពណ៌លាយជាមួយនឹងប្រេង palm kernel oil ហើយយើងកូរវាឲ្យរលាយចូលគ្នាមកហើយយើងតាំងវាជា solution ទី1ចាអញ្ចឹងយើងយក solution ទី1លាយជាមួយនឹង solution ទី2ដែលយើងលាយទុកដោយឡែកគឺ solution ទី2យើងតាំង caustic soda ហើយលាយជាមួយនឹង solution ទី3គឺ soda ash ដែលយើងលាយទុកមុននឹងដែរចាអញ្ចឹងយើងកូរវាឲ្យលាយចូលគ្នាមកចាំយើងយកសារធាតុគីមីលាយជាមួយនឹងសារធាតុគីមីផ្សេងគឺ hydroxy peroxide 60 ml ហើយដាក់ sodium ammonia ហើយដាក់ sodium silicate ហើយនឹងដាក់ acid sulfuric ហើយនឹងដាក់ទឹកអប់ចាអញ្ចឹងយើងធ្វើការកូរវាឲ្យសព្វមកហើយបន្ទាប់មកយើងទុកវារយៈពេលប្រហែលជា1ម៉ោងឬក៏2-3ម៉ោងអញ្ចឹងណាមុំតើវាស្ងួតហើយចាំច្រកដាក់កំប៉ុងទុកប្រើចាហើយជាចុងក្រោយកុំភ្លេចណាជួយចុច subscribe like ហើយនិង share ឲ្យ channel របស់ខ្ញុំឲ្យបានច្រើនផងណាចាអរគុណចំពោះការទស្សនាបាយបាយជម្រាបលា